ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំធ្វើការបង្ហាញតាក់ទងនឹងការលេងហ្គេមPUBG សេរីថ្មីឬក៏យ៉ាងហៅថាPUBG New States ហ្នឹងដែលជាមួយនឹងក្រាហ្វិក iPhone 6S ខ្ញុំគិតថាវាអត់សូវល្អប៉ុន្មានទេដោយសារទីមួយវារៀងស្លូបន្តិចហើយទីពីរក្រាហ្វិកវាអត់សូវស្អាតដូច iPhone XS Max តែបងប្អូនឃើញខ្ញុំវារៀងប្រតិះវាអត់ស្មូតទេអញ្ចឹងយើងចូលទៅកាន់ការលេងបន្តិចខ្ញុំមិនមែនជាអ្នកដែលប្រកែកខាងPUBG ទេបន្តែក្នុងវីដេអូនេះខ្ញុំក៏សូមបង្ហាញតាក់ទងនឹងកម្រិតគុណភាពហ្គេមក្នុងហ្នឹងណាអញ្ចឹងបងប្អូនឃើញនៅពេលខ្ញុំរត់ត្រង់នេះគឺវារៀងតិចតិចបន្តែយើងចូលមកជាមួយនឹង iPhone XS Max បងប្អូនឃើញខ្ញុំប្រវល់ចុះឡើងគឺអេមែនទែន smooth ល្អបើយើងចង់លេងហ្គេមខ្ញុំគួរតែអ្នកទាំងគ្នាអាចគួរប្រើ iPhone 8 ឬ iPhone X ឡើងទៅដើម្បីលេងដោយសារ iPhone 6S ឬក៏ iPhone ក្រោមហ្នឹងគឺរៀងយឺតមែនទែនបងប្អូនបានឃើញណាខ្ញុំបញ្ជាក់ម្ដងទៀតអានេះ iPhone 6S របស់ខ្ញុំវាដំណើរការជាមួយ chip A9 ហើយជាមួយនឹង iPhone XS Max គឺវាដំណើរការដោយ chip A12 បងប្អូនឃើញហើយគឺដំណើរការវាគឺល្អជាងឆ្ងាយ នេះគ្រាន់តែជាការ review ខ្លីមួយទេដែលសារខ្ញុំអត់ជាអ្នក professional ខាង game អញ្ចឹងសង្ឃឹមថាបងប្អូនអាចស្រ័យចំពោះការចុចបង្ហាញហ្នឹងអរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត